ដោយសេចក្តីគោរពបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីស្នេហាថ្ងៃនេះថៃខ្មែរ TV បានមកដល់វត្តមង្គលបញ្ញាហៅវត្តបាញ់បាញ់ឆ្កូលកណាជួបភ័ក្រប្រគល់ម្ចាស់ជាលើកទី2បាទខ្ញុំបានចូលថ្ងៃនេះខ្ញុំកណាពំនំសហ៊ុយសដាថាវិការបងប្អូនមកចំនួន$450ហើយចាំទេសនាមឈ្មោះតាមក្រោយប៉ុន្តែសូមប្រកេននាទីនេះប្រគល់ម្ចាស់ចង់ដឹងថាថ្ងៃស្អែកយើងទី29ហើយដោយលើដំណឹងជាក់លាក់ថាប្រវត្តិមានរបស់ព្រះអង្គព្រះធម្មវណ្ណវេស័យចន្ទមនីព្រះអង្គនឹងនិមន្តមកវេលាមកប្រមាណណាខ្ញុំក្រាសសូមរដ្ឋនិមន្តបាទជាបឋមសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3ប្រត្រៃរដ្ឋសូមក្រាបថ្វាយបង្គំចំពោះបកណាគុណម្ចាស់គ្រប់ព្រះអង្គនិងចម្រើនពរចំពោះញាតិញោមស្រីប្រុសទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែតាមដានស្ដាប់តាមដានទស្សនាតាមរយៈដៃខ្មែរផេកបងផ្ទាល់ដៃខ្មែរ TV ជាទីស្រឡាញ់និងជាទីរាប់អានបើហើយដោយមានពុតបោស័តមួយចំនួនគាត់បានតាក់តងសួរបងក៏ដូចជាសួរអាត្មាកណាផ្ទាល់ដែរតាក់តិននឹងថ្ងៃបុណ្យផ្កាប្រាក់រស្មីសាមគ្គីព្រោះកន្លងមកបងបានមកសបផ្សាយម្ដងរួចមកហើយកណាប្រគុណតាក់តិនរឿងកម្មវិធីបុណ្យហ្នឹងប៉ុន្តែដល់គៀកថ្ងៃបណ្ដាវត្តខ្លះក៏មានពាក្យចចាមអារាមប្រកបប្រកាសថាដល់ថ្ងៃបុណ្យដល់ពេលដល់ថ្ងៃបុណ្យក៏អត់កណាអត់មានចេះតែបង្កើតដំណឹងបង្កើតព័ត៌មានចឹងទៅកណាហើយដល់ថ្ងៃនេះដល់មានចងល់របស់ពុទ្ធបរិស័ទកណាទាំងក្នុងនិងក្រៅប្រទេសនៅតែមានមន្ទិលសង្ស័យថាតើព្រះធម្មវណ្ណវិស័យនឹងនិមន្តមកកាន់វត្តមង្គលបញ្ញាហើយវត្តបាញ់ឆ្កូលនៅថ្ងៃទី29ខែមិនិនា2024ស្អែកនេះថាពិតឬក៏អត់ក្រាក្រាតែញោមឃើញរោងតឡើងហើយរោងតឡើងហើយគឺមិនពោញាតញោមស្រីប្រុសឲ្យជ្រាបថានៅថ្ងៃស្អែកត្រូវនឹងថ្ងៃទី29ខែមិនិនាឆ្នាំ2024នេះនៅវេលាម៉ោង 2:30 នាទីក្រាបាទសម្រាប់អារាមដ្ឋានវត្តមង្គលបញ្ញារបស់យើងដែលស្ថិតនៅក្នុងឃុំជ្រៃបាក់ស្រុករលាភៀខេត្តកំពង់ឆ្នាំងនឹងមានព្រះវត្តមានរបស់ព្រះធម្មវណ្ណវិស័យច័ន្ទមុនីដែលព្រះអង្គនឹងនិមន្តមកសម្ដែងព្រះធម៌ទេសនាកណានឹងដឹកនាំវេផ្កាប្រាក់កសាងព្រះពុទ្ធស្ថាននៅក្នុងវត្តមង្គលបញ្ញាបានជកុលរបស់យើងនេះបងកណាទីម្ចាស់អរគុណណាស់ប៉ុន្តែច្បាស់ហើយបងប្អូនជារួមជាតិអញ្ចឹងបងប្អូនតាមបណ្ដាខេត្តក្រុងទូទាំង25រាជធានីអាចអញ្ជើញមកហើយឡើងទីពីល្ងាចមកបានតាន់បើថាឡើងមកព្រឹកអេមកព្រឹកខេត្តចិត្តតាន់ដែរកូនចាស់បើតែបើខេត្តឆ្ងាយឆ្ងាយអាចតឡើងមកពីយប់ពីប្រលប់ហើយតលទៀតភ្លឺអីឡើងមកបានតាន់ព្រោះប្រវត្តិមានព្រះអង្គប្រគល់ម្ចាស់ដូចសង្ឃដការប្រគល់មិញម៉ោង 2:45 នាទីព្រះអង្គនិមន្តជាអធិបតីធំនៅក្នុងនេះហើយបាទៗលោកនិមន្តមកដល់តែម្ដងអូកណាបាទលោកនិមន្តសំដែងបឋមម៉ោងហ្នឹងគឺលោកនិមន្តមកសំដែងបឋមមិនមែនម៉ោងលោកទៅទៅចេញមកទេបងអញ្ចឹងពុទ្ធបរិស័ទទៅទៅខ្ញុំតាំងពីម៉ោង1អីណោះបងអូកណាម៉ោង1ម៉ោង2អីណោះអញ្ចឹងនៅក្នុងនេះវត្តមង្គលបញ្ញាហៅវត្តបាញ់ឆ្កូលនៅក្នុងឃុំមិញឃុំជ្រៃបាក់ឃុំជ្រៃបាក់ស្រុករលាភៀខេត្តកំពង់ឆ្នាំងនិយាយរួមបើទីតាំងហើយនឹងអាស័យដ្ឋាននេះចោះតាពីកន្លែងនៃរង្វង់មូលនេះហ្នឹងរង្វង់មូលឆ្នាំងផងបើអញ្ជើញមកពីភ្នំពេញมันឆ្ងាយពីរង្វង់មូលឆ្នាំងប្រហែលនេះនៅចំពីខាងលិចហ្នឹងចូលប្រហែល1គីឡូដល់ហើយកណាស្រួលរោណាស់ប៉និមិត្តសញ្ញាខេត្តកំពង់ឆ្នាំងរបស់យើងកណាក៏ស្រួលរោមែនតែនហើយនេះដូចដែលបងប្អូនជនរួមជាតិអ្នកអានីសមុទ្រលោកពុកអ្នកម៉ែដ៏មានអាយុដែលបានសួរនាំក្មួយដៃខ្មែរ TV សូមឲ្យក្មួយទៅផ្ដិតរូបភាពបន្តិចមើលដើម្បីឲ្យក្រុមការងារក៏ដូចជាលោកពុកអ្នកម៉ែនៅសុខាវនោះគាត់អំពាវនាវបន្ថែមពាក់ព័ន្ធទៅនឹងណែព្រះអង្គម្ចាស់កម្ពុជា13ម៉ែត្របាទណាហើយឯកណាទៀតហើយក្នុង1ម៉ែត្រ1ម៉ែត្រមកប្រឡោះហ្នឹងដូចខ្ញុំកណាបានជម្រាបជួបភាសាប៉ុន្តែសូមប្រគល់ម្ចាស់ជួយម្ដងទៀតមកគេលោកខ្ញុំកណាផ្ទៀងផ្ទាត់ត្រង់កន្លែងណាបងប្អូនជនរួមជាតិយើងលោកអត់សូវច្បាស់អីហ្នឹងគេលោកគាត់ចង់ចូលរួមមកប្រឡោះហ្នឹងប្រមាណអីចឹងកូនចាត់ដូចថាមកប្រឡោះក្រោមប្រមាណមកប្រឡោះលើប្រមាណហើយខឿនពីខាងក្រោមទៅដល់ប្រភ្នែករបស់ប្រគល់ម្ចាស់ហ្នឹងព្រះអង្គម្ចាស់ប្រមាណចឹងបងចាំបងតេតិនរឿងបលាំងរបស់យើងយើងកសាងព្រះពុទ្ធឲ្យអភ័យកម្ពស់13ម៉ែត្រដែលយើងគ្រោងចំណាយអស់ប្រមាណជាជាង $20,000កណាទៀតជាង $20,000ហើយយើងបានកំណត់ឲ្យលោកពុទ្ធបរិស័ទខ្លះគាត់ចង់ចូលដែរប
ប៉ុន្តែវាអត់បានឈ្មោះយើងខ្លះក៏ចូលពេលខ្លះយើងចូលហើយយើងចង់បានឈ្មោះនឹងឲ្យកូនចៅយើងជំនាន់ក្រោយថាអីអានេះប្រឡោះនេះអឺជីតារបស់ខ្លួនឯងម្ដាយរបស់ខ្លួនឯងឪពុករបស់ខ្លួនឯងបានធ្វើអញ្ចឹងគណៈទៀតអញ្ចឹងដល់ពេលអញ្ចឹងទៅបានគណៈកម្មការក្នុងវត្តមង្គលបញ្ញាយើងបានស្រោះស្រួលគ្នានឹងកំណត់តេតិនរឿងសមិទ្ធិកសាងនឹងគណៈថាបលាំងពេជ្ររបស់យើងយើងមានតំណក់ខ្សាច់ពីក្រោមទៅតំណក់ខ្សាច់ទាំងអស់8ជ្រុងគណៈទៀតអញ្ចឹងមិនប8ជ្រុងអញ្ចឹងយើងក្នុងមួយជ្រុងនេះតម្លៃ$1,000គណៈមកប្រឡោះមកជ្រុងមកជ្រុងតម្លៃ$1,000អញ្ចឹងទាំងអស់មាន8ជ្រុង8ជ្រុងផងហើយយើងគិតបលាំងពេជ្រព្រោះផុតពីតំណក់ខ្សាច់ទៅយើងមានបលាំងពេជ្រឡើងទៅលើទៀតគណៈរហូតដល់ប្រភ្នែនរបស់ព្រះអង្គនោះគឺបលាំងពេជ្រនេះតម្លៃ$10,000អូហ្នឹងឯលោកពុទ្ធបរិស័ទគាត់មានសទ្ធាគាត់ចង់បានឈ្មោះថាឥឡូវខ្ញុំចង់បានបលាំងដែរចង់បានមួយជ្រុងអញ្ចឹងហើយញាតិញោមអាចចូលមួយជ្រុងអញ្ចឹងមានឈ្មោះរបស់ញោមហើយសូមបញ្ជាក់ពុទ្ធបរិស័ទរឿងបលាំងពេជ្រនឹងមិនតិចគណៈរឿងតំណក់ខ្សាច់នឹងតិចថាហេតុអីអឺតម្លៃយើងស្ដាប់ទៅដូចច្រើនដែរប៉ុន្តែធំញោម9ម៉ែត្រ9ម៉ែត្រហើយអ្វីដែលកាន់តែអស្ចារ្យជាងនេះទៅទៀតនោះបលាំងពេជ្ររបស់យើងយើងតំណក់ខ្សាច់របស់យើងទាំងបលាំងពេជ្ររបស់យើងគឺយើងធ្វើឲ្យប្លែកគណៈយើងធ្វើឲ្យប្លែកថាម៉េចតំណក់ខ្សាច់ខាងក្រោមគឺយើងធ្វើអ្វីដែលជារបស់ខ្មែររបស់យើងមិនមែនថាក្បាច់ក្បូរអីទាំងអស់មិនមែនជារបស់ខ្មែរសិតតែរបស់ខ្មែរប៉ុន្តែយើងធ្វើអ្វីដែលឲ្យក្មេងៗជំនាន់ក្រោយនោះចងចាំគណៈទៀតចា៎តាកតងរឿងជាញ្ញនៈខ្មែរយើងស្រាក់ពេញតួស្រាក់និស័យបលេខរបស់ខ្មែរយើងគឺយើងឆ្លាក់ជាប់នៅនឹងគណៈធិមចាស់បលាំងនឹងតែម្ដងគណៈអូតែអញ្ចឹងយើងមានតម្លៃនឹងយើងបានពិភាក្សាជាមួយចារគណៈកម្មការទាំងជាងនឹងយើងបានកំណត់ថាក្នុងមួយជ្រុងតម្លៃ$1,000បើបលាំងពេជ្រគឺតម្លៃ$10,000គណៈធិមចាស់គណៈអញ្ចឹងដូចតែបងប្អូនជនរួមជាតិលោកពុកអ្នកម្ដាយដែលមានអាយុបានទទួលជ្រាបហើយមិញមិញគឺពាក់ព័ន្ធទៅនឹងមកផ្ទះមកប្រឡោះនឹង $1,000ហើយមានខឿនតាប្រដាប់ដោយព្រះអង្គសង្ឃដីកាមិញមិញហើយនៅផ្ទៃខាងក្រៅមានដូចជាចាក់សាបមិនចឹងយើងក្រាលការ៉ូក្រាលការ៉ូ603 ការ៉េគណៈ603ទីលាននេះ603ការ៉េ1ការ៉េ$15ហើយយើងមានចាក់ផ្លូវបេតុងក្នុងទីលានព្រះពុទ្ធស្ថានរបស់យើងគណៈទៀតចាស់អូនោះ613ការ៉េគណៈអញ្ចឹងធំដែរធំជាទឹកដីមណោយផលដល់ត្រជាក់ត្រជុំដែរតាមដែលបងប្អូនបានឃើញក្នុងរូបភាពអញ្ចឹងសរុបសេចក្តីមកបងប្អូនជារួមជាតិដូចដែលបងប្អូនបានជាតិអញ្ចឹងវគ្គទី1នេះជាជំហានដំបូងដោយថាផ្សព្វផ្សាយក្នុងរយៈពេលខ្លីគាត់ចាប់អារម្មណ៍ញាវបាន450ហើយប្រគល់ម្ចាស់ហើយនៅក្រោយៗទៀតឬក៏ចាំតាមដានតាមក្រោយនិងលើកមកតាមក្រោយជាបន្តបន្ទាប់ប៉ុន្តែក្នុងបបហេតុថ្ងៃនេះគឺសូមមកបញ្ជាក់ដើម្បីឲ្យបងប្អូនជារួមជាតិជាបណ្ដាខេត្តក្រុងដែលតាមដានដែរទស្សនាដែរខ្មែរ TV គេថាស្អែកប្រវត្តិមានប្រគល់ម្ចាស់ព្រះអង្គពិតជាមានមែនពិតជា 100% និមន្តសម្ដែងធម្មទេសនាហើយក៏ជាអធិបតីធំក្នុងពិធីការប្រាក់មហាសាមគ្គីនៃកសាងព្រះពុទ្ធស្ថាននេះផងអញ្ចឹងបងប្អូនជនរួមជាតិបន្តិចទៀតខ្ញុំវេប្រកេនបច្ច័យអ្នកម្ដាយប្រកេនព្រះអង្គហើយនឹងវគ្គក្រោយៗក៏ត្រូវធ្វើតាមទម្លាប់ដើមដូចអញ្ចឹងដែរហើយចាំអទេសនាមឈ្មោះអ្នកម្ដាយតាមក្រោយទៀតអញ្ចឹងបងប្អូនជនរួមជាតិដោយសេចក្តីថាបានទស្សនាផ្ទាំងទស្សនីយភាពដូចរូបព្រះអង្គម្ចាស់កម្ពស់13ម៉ែត្រនេះនៅខ្វះខាតច្រើនអាចនិយាយបានថា 60% ប្រហែលចា 60% ទៀត 60% អញ្ចឹងសូមបងប្អូនជនរួមជាតិដែលនិយមតាមដានគាំទ្រដៃខ្មែរហើយស្រឡាញ់វប្បធម៌ប្រពៃណីអរិយធម៌ជាតិសាសជាពិសេសផ្លូវពុទ្ធចក្រនេះនៅក្នុងកិច្ចការកសាងចូលរួមដោយម្ដេចដោយម្ដាតំណាក់តំណងប្រកាសណាប្រគល់ម្ចាស់ព្រះអង្គដោយផ្ទាល់ព្រះអង្គតាមរយៈលេខទូរស័ព្ទក៏បានដៃខ្មែរ TV ក៏បានចាប់អំពីពេលនេះតទៅមិនបញ្ចប់ថ្ងៃនឹងទេប៉ុន្តែដៃខ្មែរមកថ្ងៃនេះគឺដើម្បីសរបញ្ជាក់និងឆ្លោះបញ្ចាំងថាកម្មវិធីបុណ្យការប្រាក់មហាសាមគ្គីគឺពិតជានៅថ្ងៃស្អែកនេះប្រវត្តិមានប្រកាសណាប្រគល់ម្ចាស់ព្រះអង្គព្រះធម្មវណ្ណវេសេសានតេមនីព្រះអង្គនិមន្តពិតមែនហើយធរពិតប្រកប 100% គណៈបានគ្រាន់តែបង្កើតឬគណៈអត់មានបង្កើតជារូបភាពអីផ្សេងផ្សេងទេហើយវេលាម៉ោង 2:45 នាទីអញ្ចឹងដៃខ្មែរ TV សូមទុកដំណឹងនេះជាការគ្រប់នឹងជើញនិមន្តសម្ដេចត្រង់ឯកឧត្តមលោកជំទាវអ្នកញ្ញាលោកញ្ញាបងប្អូនជនរួមជាតិ
ได้ตายแต่ในยมกอมโตรเชื่อลางมกสดับทำมารุประกาศนาประกมจากประอังประทำแม่บรรณาเปรย์จันแต่วันนี้สมได้นึกไงสายไปเรียนเมาปีนังสายสปรามเดือดที่เชียร์กำหัดประสานเมาคราววิเมานึกไปเชียร์มันบานสดับทำมารุประกาศนาประกมจากประอังเตกระนาอ้อประกมนะเตรียมจ้าจังโดยขนมรูปเพียบแบบบองปอนบานเคยนี่ฮะชมก่อนนะดำไปเชียร์สักใครเพียบซอบัญเชียร์ฉลองบัญชางามปีไงสายนี่นึกไงตีมาเพย์ปมบุญคายบีนาชนามปีปอมมาเพย์บุญนี่ไปเรียนเมาปีนึงสายสปรามเดือดประวัติมีระบบประกาศนาประกอบวิชาพระองค์นิมนต์หมกเมนจังบองปนจุดรวมจิตเยอะอ่านเชยมาปีตามแค่เปรียบเรียบมาเนี่ยอาจจะมาตอนบัตรบ้องก็ตอนใครน่าก็ตอนได้บ้างนะประสานจำเปรกอายโดยขอคานคุณจ้ะก็น่าเอาประกันนักเรียนคุณจ้ะมีนเอาไปเชื่อสังเดกาจงกร้อยสมนมุนคุณจ้ะตามระยะการจำเริญปอคนลองมกสมจำเริญปอจำปัวปดปอสัตน้องหนึ่งครั้งตุเตเชิญโจรวมกาโกสังประพุทธสถานได้จิตทานกู้จิตติจัตตราสำหรับมนุษย์หนึ่งเทวดาโน้สมยิตโยมได้อ้อจัตตราโจรวมก่อสร้างตามกำลังสิทธิพอให้ยิตโยมมีสิทธิจัตตราจังโจรวมบ่เหมือนไอเตะตรงมาธรรมะหรือก็ทำเหมือนมีนไปเตะตรงมาธรรมะบองยิตโยมไอเตะตรงมาบองไลค์ไมทีวีบ้านให้กรมมีนตึกจะไทยติดโจมันบานโจตามาเยอะประซองโจตามาเยอะโยมได้ขมายทีวีไอ้เจนจ้อยอัตเต้ก็โยมเจียปุตตะศาสนักเจเนชเรทลาเจียมวยปุตตะศาสนาก็โดยเจียเจ็บปุตตะศาสนักได้เชื่อทลาดาตามปองจันมณีตังผิดดาวมาก่อนจังโยมอาตกจัดอาโจรวมบ้านปอนะตามกำลังสตรีให้สมหยิบโยมใส่ตัวถึงอ้อจูปเตียตายสิกได้ซอกสิกได้จำราญกรุบกรุบเนียปอนะสมอนโมตนีสาธุสาธุสาธุ